الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم الله نزل أحسن الحديث كتابا متشابها مثانية تقشعر منه جلود الذين يخشون ربهم ثم تلين جلودهم وقلوبهم إلى ذكر الله ذلك هدى الله يهدي به من يشاء ومن يضلل الله فما له من هاد يمطى تفسير القرآن سنخاب لكنا سورة الزمر في آيات مقيبي الله سبحانه وتعالى بأني مطلتها الله نزل أحسن الحديث kitaban mutasyabihan mathani taqsha'iru min wujuhul ladhi yakhshawna rabbahum minita allah ki china dal bancau mau ai rasulullah sallallahu alaihi wasallam nai pi pet da min la kena la prasa bumpot ki kitab alquran da min la kena sradien khni nai knong pi ត្រឹមត្រូវនៅក្នុងភាពល្អប្រសើររបស់វាហើយគ្មានកន្លែងដែលខុសហើយគិតាអល់កុរអានគឺទុកទៅដោយរឿងរ៉ាវទុកទៅដោយហុគមទុកទៅដោយដំបានទុកទៅដោយការប្រមានផ្សេងផ្សេងដែលមានលក្ខណៈដូចគ្នាជាច្រើនកន្លែងហើយគម្ពីរអល់កុរអាននេះគឺធ្វើឲ្យអ្នកដែលមានអ៊ីម៉ានអ្នកដែលកោតខ្លាចទៅចំពោះអល់ឡោះជាម្ចាស់របស់ពួកគេគឺមានការព្រឺស្បាយរបស់ពួកគេហើយញាប់ញ័រនៅពេលដែលលើកុរអានហើយក្រោយមកគឺស្បាយរបស់ពួកគាត់ចិត្តរបស់ពួកគាត់ទូទន់ទៅរកការវិគិរទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាAllah berkata, ذلك هدى الله يهدي به من يشاء. Nukri cika cikgol buhan. Rabah Allah subhanahu wa ta'ala. Da Allah cikgol buhan. Awi bukulna datrung min cetana. Wa man yudlilillah. Wa man yudlilillah. Fa ma lahu min had. Hai cernai ni adal Allah subhanahu wa ta'ala. Kuih ikut buwain winyuk.គឺគាត់នឹងមិនទទួលការចង្វល់បង្ហាញនោះទេមានន័យថាអ្នកដែលអល់ឡោះសូឡាឲ្យគាត់រវេងមាននរណាម្នាក់មានសមត្ថភាពចង្វល់បង្ហាញដល់គាត់នោះទេនេះក្នុងអាយ៉ានេះអល់ឡោះចង់បញ្ជាក់ប្រាប់ទី1គម្ពីរអល់កុរអាននៅអល់ឡោះសូឡាបញ្ជាក់ឲ្យរ៉ាសូលគឺជាគម្ពីរដែលមានលក្ខណៈពិសេសគឺជាគម្ពីរដែលមានលក្ខណៈពិសេសព្រោះវាជាបន្ទូលរបស់អល់ឡោះស្បានុតាឡាវាមិនមែនជាស្នាដៃរបស់មនុស្សហើយនៅក្នុងគម្ពីរនោះផ្ទុកទៅដោយរឿងពិតទុកទៅដោយការរំលឹកដាស់តឿនទុកទៅដោយការចង្អុលបង្ហាញផ្សេងផ្សេងពីអល់ឡោះស៊ុបហានាហូវតាឡាហើយអ្នកដែលមានអ៊ីម៉ានអ្នកដែលកោតខ្លាចពិតប្រកបជាមួយអល់ឡោះស៊ុបហានាហូវតាឡាពេលដែលលើកុរអានគឺគាត់មានការភ័យញាប់ញ័រមានការកោតខ្លាចទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាព្រោះអ៊ីម៉ានរបស់គាត់គឺកាន់តែកើនឡើងចាំនៅក្នុងអាយ៉ាផ្សេងអល់ឡោះបានមានបន្ទូលថាអិននាមលមីនូនអល់ឡាហ៊ីនអ៊ីដាឌូគីរអល់ឡោះوجلت قلوبهم واذا تليت عليهم اياته زادتهم ايمانا وعلى ربهم يتوكلون متكافئنا من ايمان جو الله سبحانه وتعالى نبلكي رملك نبلكي صوت اكو سلام من ايات ايات رب الله سبحانه وتعالى كي في ايمان وقد قال من ايتها نقد من ايمانពេលដែលលើកុរអានគឺចិត្តរបស់គាត់មានភាពញាប់ញ័រហើយពេលដែលលើកុរអានគឺធ្វើអ៊ីម៉ានរបស់គាត់កើនឡើងចំពោះអ្នកដែលគាត់មិនទទួលអតិពលពីកុរអានអ្នកដែលគាត់ស្ដាប់លើកុរអានហើយកុរអានអត់ចូលទៅក្នុងចិត្តរបស់គាត់អ្នកដែលគាត់ធុញទ្រាន់នៅក្នុងការស្ដាប់កុរអានអ្នកដែលទេចៈរបស់គាត់មិនចង់ស្ដាប់កុរអានអន្តរនក្នុងការស្ដាប់កុរអានកាលនេះគឺគាត់ត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់
ហើយក៏ត្រូវរងរងនៅក្នុងការតោបាទៅជាមួយអល់ឡោះសុបហានុតាឡាចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡោះកូរ៉ានគឺមានអធិពលលើខ្លួនគាត់ដូចអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់នេះស្បែករបស់គាត់គឺព្រឺញាប់ញ័រនៅពេលដែលលើកូរ៉ានហើយចិត្តរបស់គាត់គឺមានការភ័យខ្លាចហើយអ៊ីម៉ានរបស់គាត់កើតឡើងនេះជាសិផាតរបស់អ្នកដែលមានអ៊ីម៉ានចំណែកអ្នកដែលកើតលើកូរ៉ានហើយគាត់មិនអើពើនឹងកូរ៉ានអ្នកដែលលើកូរ៉ានហើយគាត់អត់ទទួលអធិពលពីកូរ៉ានគឺគាត់ត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ហើយគាត់ត្រូវរស់រាន់នៅក្នុងការតោបាទទៅជាមួយអល់ឡោះសុបហានតាឡាព្រោះអ្នកដែលមិនទទួលផលពីកូរ៉ានមិនទទួលអធិពលពីកូរ៉ានគឺបញ្ជាក់ប្រាប់ថាគាត់មានបញ្ហាអ៊ីម៉ានរបស់គាត់មានបញ្ហាព្រោះក្នុងកូរ៉ានអល់ឡោះសុបហានបានបញ្ជាក់ប្រាប់ថាម៉េចដាលិកលគីតាបូឡារៃបហ្វីហូដលលមុតតាគីននេះថាកំពីអល់កូរ៉ានគឺគ្មានការមន្ទិលសង្ស័យនោះទេថាវាជាវលបង្ហាញផ្លូវសម្រាប់អ្នកតក្វាអ្នកកោតបាជាមួយអល់ឡោះសុបហានតាឡាជាងអ្នកដែលមិនទទួលអធិពលពីកូរ៉ានមានថាអ៊ីម៉ានរបស់គាត់គឺមានបញ្ហាអ្នកដែលពេលលើកូរ៉ានអ៊ីម៉ានរបស់គាត់អត់កើតឡើងមានថាអ៊ីម៉ានរបស់គាត់មានបញ្ហាហើយអ្នកដែលបោះបង់ចោលកូរ៉ានមិនអើពើនឹងកូរ៉ានអ្នកខ្លះពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំមិនដល់អើពើក្នុងការបើកកូរ៉ានសូឬពិនិត្យមើលអ៊ីម៉ានរបស់គាត់អល់ម៉ាអ៊ីស្លាមខ្លះគាត់បានបញ្ជាក់ប្រាប់ថាការចោលកូរ៉ាន3ថ្ងៃគេនឹងកត់ត្រាគាត់បញ្ចូលទៅក្នុងចំណោមអ្នកដែលពើកន្តើយជាមួយកូរ៉ានចាស់សម្រាប់អ្នកដែលគាត់មួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំមិនដល់អើពើនឹងកូរ៉ានចាស់កន្លែងនេះគឺមិនស័ក្តិសមជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបហានូតាឡានោះទេទោះជាគាត់មិនចេះបកប្រែអត្ថន័យគម្ពីរអល់កូរ៉ានទោះជាគាត់មិនដឹងន័យក៏ពេលដែលស្ដាប់លើកូរ៉ានអ្នកដែលមានអ៊ីម៉ានគឺគាត់មានអធិពលពីកូរ៉ានព្រោះតែជាបន្ទូលរបស់អល់ឡោះជាម្ចាស់ជាអ្នកដែលបញ្ចុះកូរ៉ានជាអ្នកដែលបង្កើតគាត់ចឹងទីសម្ដីរបស់អល់ឡោះគឺមានអធិពលលើខ្លួនរបស់គាត់ប៉ុន្តែនៅពេលដែលគាត់អត់ទទួលអធិពលមានន័យថាខ្លួនរបស់គាត់គឺត្រូវស្រោបចិត្តដោយប្រការមិនល្អចិត្តរបស់គាត់គឺត្រូវបានស្រោបដោយបាបកម្មឬទង្វើអក្រក់ផ្សេងៗដែលរារាំងគាត់អំពីប្រការល្អរារាំងគាត់អំពីការទទួលផលអំពីប្រការល្អហើយកូរ៉ានគឺជាវលបង្ហាញសម្រាប់មនុស្សលោកទាំងមូលហើយជាពួកអ្នកដែលទទួលបានការជាវលបង្ហាញវាអរសារពិតប្រកបគឺគ្មាននរណាម្នាក់មានសមត្ថភាពធ្វើឲ្យគាត់រវេងទេហើយអ្នកដែលអល់ឡោះសម្រាប់ធ្វើឲ្យគាត់រវេងក៏គ្មាននរណាម្នាក់មានសមត្ថភាពឲ្យគាត់ទទួលបានការជងល់បង្ហាញដែរអល់ឡោះបានមានបន្ទូលថាអហ្វមៃយតតកីប៊ីវជីហ៊ីស៊ូអលអាដាបយោមលកៀមាវកីលលិហ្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 
ះចង្អុលបង្ហាញផ្លូវដល់គាត់ហើយសម្រួលដល់គាត់នៅក្នុងការរស់នៅរបស់គាត់នៅក្នុងកិច្ចការផ្សេងផ្សេងរបស់គាត់នៅក្នុងទុនយាហើយនៅថ្ងៃអាខិរាតអល់ឡោះបញ្ចូលគាត់ទៅក្នុងសូហ្គាជាមួយនឹងអ្នកដែលយកមុខរបស់គាត់ប្រឈមនឹងអាសាបដ៏អាក្រក់បំផុតនៅថ្ងៃគៀមាត់ហើយគេនឹងនិយាយទៅកាន់អ្នកបំពេញទាំងឡាយអ្នកវលំទាំងឡាយនៅថ្ងៃគៀមាត់ថាលោកគុំមកគុំទុំតាក់ស៊ីមុនមានតាជោពួកអ្នកប្រុសរជាតិចោនេះគឺអ្វីដែលពួកអ្នកបានធ្វើឲ្យកាលពួកអ្នកនៅរស់នៅថ្ងៃគៀមាត់អ្នកដែលកាហ្វេនឹងអល់ឡោះស៊ូបានអូតឡាអ្នកដែលគ្មានអ៊ីម៉ាននឹងអល់ឡោះស៊ូបានអូតឡាអ្នកដែលមិនអើពើនឹងបទបញ្ជារបស់អល់ឡោះស៊ូឡាមានថ្ងៃនោះគេចងដៃចងជើងរបស់គាត់ដាក់ខ្នោះដៃខ្នោះជើងរបស់គាត់ហើយគេបោះគាត់បញ្ចូលទៅក្នុងភ្លើងនរកជាគាត់អត់មានអីយកមកការពារមុខរបស់គាត់ទេមានតែមុខរបស់គាត់គឺត្រូវប្រឈមផ្ទាល់នឹងនរកាអឡោះសូឡាយីគេថាមនុស្សកាលគាត់នៅរស់នៅក្នុងទុនធម្មតាគាត់យកចិត្តទុកដាក់ជាមុខជាពិសេសយីគេថាគាត់ពេលខ្លះជួបស្ថានភាពគ្រោះថ្នាក់ខ្លះគាត់អាចឲ្យបកការគ្រោះថ្នាក់កើតមាននៅកន្លែងផ្សេងផ្សេងប៉ុន្តែមុខរបស់គាត់ធម្មតាគឺគាត់ការពារគាត់មានអវវៈសំខាន់ដូចជាភ្នែកដូចជាច្រមុះដូចជាជាមាត់នៅក្នុងមុខរបស់គាត់ជាគាត់យកចិត្តទុកដាក់ក្នុងការការពារមុខប៉ុន្តែជាមួយអ្នកដែលការពារសម្បីតការយកដៃបាំងមុខអំពីនរការរបស់គាត់ក៏គាត់អាចសមត្ថភាពដែរដៃជើងរបស់គាត់គេដាក់ខ្នោះរើអរុយទេចាំពេលគេបោះបញ្ចូលនរការគឺមុខរបស់គាត់នេះឯងជាអ្នកដែលតល់ភ្លើងតល់អាសាដល់អក្រក់បំផុតចាំគាត់សួរថាតើស្មើគ្នាឬទេអ្នកដែលថ្ងៃគៀមាត់
Trời chúa trong surga Allah sula là miền kia ập ơ. Tôi và nhà mặt xem bị Allah sula. Chỉ mỗi những nhà đang do mục rồi mà con đi. Tôi bị sâu những ạ dạp nó không ngon. Nếu không nở gà và Allah sula ạ dạp đặc lăng là. Nếu không nở gà và Allah sula ai kê. Chụp ơn này con. Kê chụp ơ ai con thà. Cho nè phụ rụ chết cháu. Nì cứ tù vơ rồi bà nè. Mì thà là tập hòa nè được thay đi. Cứ đời xa ở vầy đàl. Nè bàn xa nè không bùn nhờ. Allah bani mentul tiatha kadzdzabal ladzina min qablihim fa ataahumul adzab min haythu la yash'urun menita umat chnon mon puke ke ban padisait rasul Allah besul mok ban padisait knong ka iman chea chmu Allah subhanahu wa taala padisait ampi ka chea chmu ngai akhirat hai adzab rabb Allah subhanahu wa taala kam bi Allah subhanahu ban wakdal pukot kra pe pukot adang khun Mình thấy là nè khá khát là mơ nó bắt mình chia vào Allah sổ lơ bài khá nông đã ra sâu vào Allah sổ lơ mình ai bơ nó cao mức đạt tương sinh xin ông bắt chúng nó muốn cho ta ta khát thật tôi là giáp nhau đừng đánh Allah bắt thầm lẽ là giáp nơi của khát khá nạp phê là khát ở bàn tìm khuôn chỉ muốn khát ở tất thai khát trang ở giáp tì Như khánh thà miễn phê khá nè khá đã khát Rồi nơi trong dunya, mình ai phơ nơi ca rùm lực xem xin thì Allah subhanahu wa ta'ala chúng ta có ai kết thả có ai rồi nơi dunya bạn dụ ổng vay anh thiệt có mình trọc xâm bạc có mình kết tử dụ, mình ổng nai quân sạc Bế khá là Allah subhanahu wa ta'ala thủng lẽ ả dạp lời khót cứ phơ ai khót mua bộ bệnh này cứ prai sàn là kiếp vì kiếp là ô bà sai bà khó vào kiếp sàn là kiếp mối đó มันอาจพอรญีบ้านนี่คือถ้าแนคลาสគាត់អាចគិតថាសុខភាពក៏ល្អគាត់មានមោទនភាពគាត់អាចគិតថាគាត់អាចរស់នៅបានយូរវាយទៀតប៉ុន្តែគឺថាអាឡោះឡាគាត់មានជំងឺថាតែគាត់សន្តិភាពក្នុងអង្គក្នុងមួយប្រព្រឹត្តណេះអ្នកខ្លះគាត់មិនគិតថាគាត់នឹងឈឺទេប៉ុន្តែអាឡោះឡាពេលខ្លះគាត់ឈឺខ្លាំងជាងអ្នកដែលដេញលើក្រែដល់ឆ្នាំមុនគាត់នេះក្នុងស្ថានភាពខ្លះអញ្ចឹងយើងរស់នៅក្នុងវិញ្ញាណនេះ កំកត់ថាមានសវត្ថិភាពមួយរយពីរយអាឡោះសុលឡាចៅទម្លាក់បាឡាលើបុគ្គលណាក្នុងវិនាទីណាគឺគាត់មិនអាចកេងរួចទេទោះជាគាត់ការពារយ៉ាងណាក៏ដោយក៏គាត់មិនអាចការពារបានដែរដូច្នេះឧម័តចំនួនមុនដែលជាអ្នកដែលរឹងមាំអាឡោះប្រាប់ថាគាត់បានបញ្ឆោតរសូលអាឡោះសុលឡាទម្លាក់អាហ្សាបលើពួកគាត់គឺពួកគាត់ដឹងខ្លួនដែលបានត្រៀមខ្លួនជាមុនទេអ្នកខ្លះអាហ្សាមកដល់ពេលដែលគាត់កំពុងតែសម្រានលើផ្ទះរបស់គាត់ ແລະກອດກະທໍາມີສະຫວັດທະພິບໃນແຕ່ບາກອດກະໄລແຕ່ມີການກາປີລະອໍວ່າຊາປະຕາອະຣາບຄືຕຶດດອກກະໄລເກຍຍະບາກອດຈັ່ງຍັງໄຕຕະການພາຈຸມອະລາສະຫານຕະລະດຶເປອະລາສະຫານຈັ່ງດະອະຣາບເລບະກົນນາມະນະຕູຈິກອດກຶດຕິດຍັງນາກໍມັນອາດຮູ້ໄດ້ຕູອະລາສະຫານຄືມີສະຫວັດທະພິບຕົມເທຍມີສະຫວັດທະພິບຕົມເທອະລາປາບທາ وعذاقهم الله الخزي في الحياة الدنيا ولعذاب الآخرة أكبر لو كانوا يعلمون. من تعلم أن أكو كيبلو رشيد عذاب لا أما لا أبعى نكنون كارو نكنون الدنيا هاي عذاب نتا آخرة كمين لكنا تمتين جنو تيت رسل با كوكا نغ رسل با كوكا نغ تمنى Azab dah Allah SWT ayat tu rujuk di dalam dunia. Kecik naik tu ibu ini azab. Dah kelang kelang dengan akhirat. Dengan akhirat Allah SWT ada azab. Lekot dah kelang cing. Azab lekenong dunia. Allah SWT baca titha. Walakad barabna linnasi fi hadhal Qur'an min kulli mathal. La'allahum yatadakkarun. Minita perpekat. យើងបានលើកឧទាហរណ៍គ្រប់រូបភាពទាំងអស់សម្រាប់មនុស្សនៅក្នុងពុទ្ធិអល់កុរអានសង្ឃឹមថាពួកគេនឹកឃើញសង្ឃឹមថាពួកគេពិចារណាហើយយកជាមេរៀនហើយបងចោលប្រការអាក្រក់របស់ពួកគេអល់ឡោះបានលើកឧទាហរណ៍គ្រប់រូបភាពនៅក្នុងគម្ពីរអល់កុរអានពេលខ្លះលើកឧទាហរណ៍ពីប្រការល្អពេលខ្លះលើកឧទាហរណ៍ពីប្រការអាក្រក់ពេលខ្លះលើកឧទាហរណ៍ទាក់ទងនឹងប្រការត្រឹមត្រូវ ពេលខ្លះលោកឧទាហរណ៍តទៅនឹងប្រការមិនត្រឹមត្រូវពេលខ្លះលោកឧទាហរណ៍ពីអ្នកកាហ្វេរហើយនៅស្ថានភាពរបស់ពួកគាត់អាហ្សាបដល់អាឡោះសាឡាបានទម្លាក់លើពួកគាត់ចឹងទាំងអស់នេះគ្រប់គ្រាន់ជាមេរៀនសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសាឡាបតែជាមួយអ្នកដែលគ្មានអ៊ីម៉ាន
គាត់មិនអើពើនឹងការរំលឹកដាស់តឿនមិនអើពើនឹងឧទាហរណ៍ដែលអល្លោះសុលាបញ្ជាក់ប្រាប់ពួកគាត់នោះទេកូរានអារ៉ាប៊ីយ៉ាន់ហ្គៃរ៉ាឌីអ៊ីវ៉ាជិនលាអ្លាហ៊ុមយ៉ាតាកូនអល្លោះប្រាប់ថាអល្លោះបានបញ្ជាក់កូរានគឺជាភាសាអារ៉ាប់ដែលគ្មានកលៃវេកវេកលៃខោសង្ឃឹមថាពួកគាត់តបតទៅជាមួយអល្លោះដោយអនុវត្តតាមបទបញ្ជារបស់ទ្រង់និងជាវាអំពីប្រការទាំងឡាយដែលទ្រង់ហាមគាត់មានន័យថាមូជីសាតបើធំធេងដល់អល្លោះសុលាបញ្ជាក់ឲ្យនប៊ីមុហាម៉ាត់សល្លាឡៃសាឡាមហើយវានឹងនៅតែជាមូជីសាតរហូតដល់ថ្ងៃកិយាម៉ាត់ដែលមនុស្សអសមត្ថភាពក្នុងការធ្វើរួចគឺគម្ពីរអល់កុរអាននិយាយថាគម្ពីរនេះគឺជាភាពអច្ឆរិយៈដល់អល្លោះសុលាបញ្ជាក់មកគឺបញ្ជាក់ពីភាពត្រឹមត្រូវរបស់នប៊ីមុហាម៉ាត់សល្លាឡៃសាឡាមបញ្ជាក់ពីភាពត្រឹមត្រូវនៃសារដែលនប៊ីយើងផ្សព្វផ្សាយគឺគម្ពីរអល់កុរអានប្រសិនបើកុរអានជាស្នាដៃរបស់មនុស្សនិយាយថាជាង1000ឆ្នាំនេះមនុស្សប្រកបជាមានសមត្ថភាពទៅដូចបានទេប៉ុន្តែរហូតមកដល់ថ្ងៃនេះមាននរណាម្នាក់អាចធ្វើដោយគម្ពីរកុរអាននោះទេហើយវានឹងបន្តរហូតដល់ថ្ងៃគិយាម៉ាត់គ្មានមនុស្សណាម្នាក់មានសមត្ថភាពធ្វើដោយកុរអាននោះទេអល្លោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាសូម្បីតែមនុស្សនឹងជិនរួបរងគ្នាធ្វើដោយកុរអានគឺពួកគាត់មិនមានសមត្ថភាពធ្វើដោយគម្ពីរអល់កុរអាននោះទេជាងកន្លែងនេះគឺជាផ្សាយមួយបញ្ជាក់ថាអ្វីដែលអល្លោះសុលាបញ្ជាក់ប្រាប់យើងគឺជាការពិតអ្វីដែលរ៉ាសូលបញ្ជាក់ប្រាប់យើងគឺជាការពិតប្រសិនបើកូរ៉ានជាការតាក់តែងរបស់មូហាម៉ាត់ដោយការអះអាងមួយប្រកាច់របស់អ្នកកាហ្វៀតម្ល៉េះសំជា1000ឆ្នាំនេះមនុស្សអាចតាក់តែងដូចបើណាអាចតាក់តែងដូចរឿងល្អជាងប៉ុន្តែដោយសារវាជាបន្ទូលរបស់អល្លោះជាអ្នកបកាល់មនុស្សមិនមែនជាពាក្យសម្ដីរបស់មក្លោកចឹងហើយទើបមានមនុស្សណាម្នាក់មានសមត្ថភាពនៅក្នុងការធ្វើដូចគម្ពីរអល់កុរអាននោះទេអល្លោះបានបន្ទូលថាវ៉ារ៉ាបលឡាហ៊ូមាសាលារ៉ាជូលានហ្វីហ៊ីស៊ូរ៉ាកាមូតាសាកីស៊ូនវ៉ារ៉ាជូលានសាឡាមលីរ៉ាជូលិនហលយស្តាវីយ៉ានីមាសាឡាអលហាំឌូលីឡាហ៍បលអក្សរហ៊ុមឡាយ៉ាឡាមូននេះថាអល្លោះបានលើកឧទាហរណ៍មួយបញ្ជាក់ប្រាប់ពីស្ថានភាពរបស់អ្នកដែលអ៊ីម៉ានពិតប្រាកដអ្នកដែលមានតោហេតពិតប្រាកដនឹងស្ថានភាពរបស់អ្នកដែលសេរីទៅជាមួយអល្លោះស្មានតលាអល្លោះប្រាប់ថាអល្លោះបានលើកឧទាហរណ៍មួយវិជ្ជាទេសកោម្នាក់ដែលគាត់ជាកម្មសិទ្ធិរបស់ចវាយច្រើនសួរថាតើទេសកោនោះអាចគប់ចិត្តចវាយគាត់បានគ្រប់គ្នាឬអត់សិនមកគាត់គប់ចិត្តចវាយម្នាក់ទៀតអាចអន់ចិត្តហើយនៅទេសកោម្នាក់ទៀតដែលជាកម្មសិទ្ធិរបស់ចវាយតែមួយចឹងគាត់នៅពេលដែលធ្វើការកប់ចិត្តចវាយបកាត់យ៉ាងម៉េចវាស្រួលពេលដែលកប់ចិត្តចវាយបកាត់គាត់ដឹងពីអ្វីដែលចវាយគាត់ចង់បានគាត់កប់ចិត្តចវាយបកាត់ចឹងគាត់ងាយនឹងធ្វើចំណាយទេសកលដែលមានចវាយច្រើនដែលចវាយឈ្លោះគ្នាដោយសារគាត់ចឹងការគាត់ធ្វើតាមបទវិជារបស់ម្នាក់នេះម្នាក់នោះអន់ចិត្តចឹងនេះជាស្ថានភាពរវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាអល់ឡោះស្លាអ្នកដែលមានតោហេតមិនធ្វើសិរិទ្ធអល់ឡោះស្លាហើយនឹងអ្នកដែលធ្វើសិរិទ្ធសួរថាអ្នកដែលធ្វើអ៊ីបាដាតចំពោះព្រះជាម្ចាស់តែមួយគឺអល់ឡោះស្វាន់តាឡាគាត់មិនត្រូវការគប់ចិត្តណាទេក្នុងអ៊ីបាដាតរបស់គាត់អ៊ីខ្លាសទៅជាមួយអល់ឡោះជាម្ចាស់តែម្នាក់ទៀតក៏ងាយស្រួលក្នុងការធ្វើជាមួយនឹងអ្នកដែលគាត់ធ្វើសិរិទ្ធគាត់ធ្វើអ៊ីបាដាតចំពោះព្រះច្រើនសួរថាតើស្ថានភាពគាត់យ៉ាងម៉េចបើធ្វើអ៊ីបាដាតជាមួយព្រះនេះខ្លាចព្រះនោះអន់ចិត្តសួរថាទាំងពីរនឹងតើមួយណាដែលងាយស្រួលជាងមួយណាដែលល្អប្រសើរជាងឥឡូវលើឧទាហរណ៍យើងមើលថាតើទេសកោពីរអ្នកនឹងមួយណាដែលរស់នៅស្រួលជាងអ្នកដែលមានចវាយតែមួយឬក៏អ្នកដែលមានចវាយច្រើនអ្នកដែលមានចវាយតែមួយពួកគាត់ធ្វើការបម្រើចវាយបកាត់ចប់តើអ្នកដែលមានចវាយច្រើនធ្វើការបម្រើចវាយនេះផងចវាយនោះផងជួនកាលអ្នកនេះគប់ចិត្តអ្នកនោះស្អប់អ្នកនេះស្អប់អ្នកនោះគប់ចិត្តជាងសន្តិភាពប្រកបគឺមានការលំបាកចឹងអ្នកដែលមានអ៊ីម៉ានពិតប្រកបជាអល់ឡោះសូលាអ្នកដែលមានតោហេពិតប្រកបគឺគាត់រស់នៅស្រួលចឹងមានថាគាត់ខ្លាចថាអល់ឡោះសុផានូតាឡាគាត់ធ្វើតាមតែបទបញ្ជារបស់អល់ឡោះសុផានូតាឡាគាត់មានភាពងាយស្រួលនិយាយថាស្ថានភាពវិញអ្នកដែលមានសេរីយ៉ាងម៉េចគាត់រស់នៅអត់មានភាពនឹងណោទេក្នុងទុនយាដូចអ្នកខ្លះចេញពីផ្ទះមកជួបជើងដួលក៏គិតថាថ្ងៃនេះអាចជាបភ្នោអត់ល្អទេអត់ហ៊ានទៅណានេះខ្លាចគ្រោះថ្នាក់វាខ្លាចគាត់ហើយចុះអ្នកដែលមានអ៊ីម៉ានចំពោះជើងដួលមានរឿងអីជារឿងធម្មតាមែនទេមានរឿងអីដែលគាត់ត្រូវបារម្ភ
ព្រោះថាល្អនៅអាក្រក់នៅក្នុងដៃអាឡោះសម្លាប់អាឡោះចង់ឲ្យគាត់ទទួលបានប្រការល្អគ្មានណាអាចរារាំងគាត់បានហើយបើអាឡោះសម្លាប់ចង់ឲ្យគាត់គ្រោះថ្នាក់ក៏គ្មានណាម្នាក់អាចការពារគាត់បានចិត្តតបការលើអាឡោះសម្លាប់ទៅលើគឺគាត់អត់មានអីពិបាកទេប៉ុន្តែអ្នកខ្លះយ៉ាងម៉េចអ្នកដែលគ្មានតោះឲ្យពិតប្រាកដពេលខ្លះចូលព្រៃភ័យខ្លាចជិនភ័យខ្លាចអរិយតានៅក្នុងព្រៃចំណុចដែលមានអ៊ីម៉ានជាមួយអាឡោះសម្លាប់មកខ្លួនទាំងអស់គឺថានៅក្រោមការគ្រប់គ្រងរបស់អាឡោះតែបារាជួអល់ឡោះទោះជាមានយិនទោះជាមានអ្វីមួយចង់បកកផលអក្រក់ដល់យើងបើអល់ឡោះមិនចង់ឲ្យបកាអក្រក់ទៅត្រូវយើងគឺពួកគេគ្មានសមត្ថភាពទេតែយើងមានភាពនឹងនោនៅក្នុងការរស់នៅរបស់យើងនៅក្នុងការរស់នៅរបស់យើងចឹងជាឧទាហរណ៍ដល់អល់ឡោះស្វាឲ្យយើងគិតឲ្យយើងពិចារណាតើអ្នកសេរិតល្អជាងឬអ្នកដែលមានតោហេតុប្រកាសជាមួយអល់ឡោះស្វាល្អជាងអលហាំឌូលីឡាអល់ប្រកាសរកសរសើរទាំងឡាយគឺជាមួយអល់ឡោះbal aktharuhum la ya'lamun patay toy te veng puke pi chran ke mon dang nu te Allah ban mi batu tha innaka mayitu wa innahum mayitun pat prakot na na a Muhammad a rasul rob Allah subhanahu wa ta'ala na nu slap hai puke ko nu slap dae ni knong ayat ni ke che pa tha bo che prab yak chbas tha monuh te ko ke nu slap teng na da mit iman teng na da kafir ve che ka pat da mon aach ប្រកាយបានមកសុបិតរសោរបស់អល់ឡោះជាអ្នកដែលអល់ឡោះស្រឡាញ់បំផុតជាមក្លងដែលល្អប្រសើរបំផុតក៏គាត់ស្លាប់ដែរចុះសម្រាប់យើងជាមនុស្សសាមញ្ញតែមាននរណាម្នាក់អាចអមតៈអត់មាននរណាម្នាក់អមតៈទេគ្រប់គ្នាគឺនឹងត្រូវស្លាប់ទៅជួបនឹងអល់ឡោះសុផានអូតឡាទុំមិនគុំយោមលកៀមតិអ៊ិនដរ៉ាប់ប៊ីគុំតាខតស៊ីមូនក្រោយមកពួកអ្នកទាំងអស់គ្នានៅថ្ងៃគិយាម៉ាត់នៅជាមួយមុខម្ចាស់របស់ពួកអ្នកគឺនឹងឆ្លោះប្រកាយគ្នាព្រះថាមនុស្សនៅក្នុងទុនយ៉ាឆ្លោះបកាយគ្នារវាងត្រូវនឹងខុសគឺអត់ចូលគ្នាទេហើយនៅថ្ងៃអាខិរ៉ាតពួកគាត់នឹងឆ្លោះបកាយគ្នាទៀតនៅជាមួយមុខអាឡោះស្វាន់តាឡាប៉ុន្តែការឆ្លោះបកាយគ្នានៅថ្ងៃនោះត្រូវនឹងខុសគឺត្រូវបានបង្ហាញត្រូវនឹងខុសគឺត្រូវបានវិនិច្ឆ័យព្រោះថាមនុស្សអាក្រក់គាត់នៅតែមូលបកាច់មនុស្សល្អនៅជាមួយមុខអាឡោះស្វាន់តាឡាព្រោះថាគាត់ដោះសារដើម្បីរួចខ្លួនប៉ុន្តែជាយុទ្ធធរនៅថ្ងៃនោះគឺត្រូវបានលាតត្រដាងអាឡោះសូឡាដែលដឹងពីអ្វីៗទាំងអស់គឺជាមនុស្សអក្រក់មូលបកាច់ពូនកុហកបោកប្រាស់យ៉ាងណាក៏អត់ផលដែរព្រោះអាឡោះសូឡាគឺជាព្រះជាម្ចាស់ដែលយុទ្ធធរបំផុតចឹងការឆ្លោះបកាយគ្នារវាងមនុស្សល្អនិងមនុស្សអក្រក់រវាងអ្នកប្រកាន់ខ្ជាប់តាមមាគាត្រឹមត្រូវនិងអ្នកដែលប្រកាន់ខ្ជាប់តាមមាគាមិនត្រឹមត្រូវនៅមានជាមួយមុខអាឡោះសូឡាប៉ុន្តែថ្ងៃនោះគឺជាត្រឹមត្រូវត្រូវបានលាតត្រដាងជាត្រឹមត្រូវត្រូវបានលាតត្រដាងនៅជាមួយមុខអល់ឡោះសុផានៅវតាឡាអល់ឡោះបានបន្ទូលថាហ្វាមិនអូឡាមុមីមិនកាザបអាឡឡោះវកាザបប៊ីសិដកអ៊ីយ៉ាអអឡៃសាហ្វីជាហានណាមមតវលលកាហ្វីរីនមានថាតាមាននរណាម្នាក់ដែលហ្សាឡាំដែលអយុត្តិធម៌ជាងអ្នកដែលពុតកុហកលើអល់ឡោះសុផានៅវតាឡាហើយគាត់បដិសេធជាមួយការពិតនៅពេលដែលវាបានមកដល់គាត់ហើយនោះតើនៅក្នុងជាហានមមិនមានមិនមែនជាទីកន្លែងវត្តឡប់សម្រាប់អ្នកដែលកាហ្វេទេឬមានថានៅក្នុងជាហានមមិនមែនជាទីកន្លែងស្នាក់នៅសម្រាប់អ្នកដែលកាហ្វេទេឬនៅក្នុងអាយ៉ានអល់ប្រាប់ថាអ្នកដែលវលមកគាត់គឺអ្នកដែលពុតកោលលើអាឡោះសុបានដាឡាអ្នកខ្លះគាត់ចាប់ប្រកាន់ថាអាឡោះមានប្រពន្ធអ្នកខ្លះគាត់ចាប់ប្រកាន់ថាអាឡោះសុបានដាឡាមានកូនអ្នកខ្លះគាត់ចាប់ប្រកាន់ផ្សេងផ្សេងទៀតទៅទៅនៅអាឡោះសុបានដាឡានិយាយថានេះជាការពុតកោលដែលមានលក្ខណៈធំធេងបំផុតដល់ឡាប្រាប់ថាគ្មាននរណាម្នាក់វលឹមជាងអ្នកទាំងនោះទេហើយក៏គ្មាននរណាម្នាក់វលឹមជាងអ្នកដែលបដិសេធដោយការពិតពេលដែលវាមកដល់ដែរនិយាយថាអ្នកខ្លះគាត់ទៅធ្វើទង្វើមិនត្រឹមត្រូវក្រោយមកគេបកស្រាយប្រាប់គាត់ថាទង្វើនោះគឺអត់ត្រឹមត្រូវទេហើយគាត់នៅបដិសេធទៀតបុគ្គលនេះត្រូវបានអល់ឡោះស្វាចាត់ទុកថាជាអ្នកដែលវលឹមជាអ្នកដែលបំពានព្រោះថាពេលដែលដឹងត្រូវហើយគឺវជាបយើងត្រូវទទួលយកនៅក្នុងគណៈពេលគាត់អត់ដឹងអាចថាកំហុសគាត់ស្រាលដោយសារគាត់មិនដឹងតែក្រោយពេលដែលដឹងបដិសេធកំហុសគឺមានលក្ខណៈធ្ងន់ធ្ងរអាឡោះពមាននៅក្នុងចៅអាយ៉ាននេះគឺជាហានណាំសម្រាប់អ្នកដែលប្រព្រឹត្តនៅទង្វើបែបនោះអាឡោះបានមានបទទៀតថាវលឡាឌីយ៉ាអប៊ីសិដកវសដកបីអ៊ូឡៃកាហ៊ុលមុតតាកូនអ្នកដែលនាំមកនៅព័ត៌មានពិតអ្នកដែលនាំមកនៅការពិតហើយអ្នកដែលជឿជាក់ជាមួយវាអ្នកទៅរកគឺជាអ្នកដែលកោបាទៅជាមួយអល់ឡោះសុផានុតឡា
ولدي جاء بالصيد لا نام ما نقار مين قد نبي محمد صلى الله عليه وسلم رسول أنا رسول صلى الله عليه وسلم لا نام وحي في الله صلى الله عليه وسلم ساي هاي نا ده شيء شيء جبوا فيه كنا ده مين إيمان تلاي عمر محمد صلى الله عليه وسلم كنا ده مين إيمان جبوا نبي هاي نا عمر من من نا ده مين إيمان تام رسول الله فوقه لا برتا ولا إكهم المتقون نا تنوها شيء نا ده كابات جبوا الله صلى الله نا تنوها شيء نا ده من فرنا ملهاي كابي كلون نبي أذاب ربا الله سبحانه وتعالى لهم ما يشاءون عند ربهم ذلك جزاء المحسنين الله برتاح سبحانه وتعالى تطول بان أواي دكات شام بان نيو تبوه مو بشار وابو كات هنو كوجيكا توب سنو تبوه نك دال سان تبوه نأو تنغاي نكرم سرگا الله سبحانه الله قرنية تا بو كات تطول بان أواي دكو كات شام nhưng số tha ta này không tồn tại miễn là nam mình đã có trong bán ấy bán được tôi chỉ có miễn là nam thông thê như là miễn trong sự mặt trời này nó có một miễn sự mặt đẹp hiếp trong bán ấy bán được đấy còn tại nữa này không sửa gạo Allah xuống là tiếp off vì có trong bán ấy bán được đấy ta cái là chất con nước lâu trong bán ấy muối và cái lúc ta láng hai con từ tôi bán nuôi ở đây là con trong bán nếu chỉ cá top sơn là thông thê nếu không sửa gạo và Allah xuống là hai lớp vì này nhất là thân trong thân đại cung cua này sửa gà và Allah sau đó Allah phát đau lại con nơi có ca để con kết một khơi ngày tha mình trâm ta quay để con trong ban đấy và ca khác con nơi còn khơi này Allah sau đó phát đau lại con là kêu lo và xa lơ kia ở quay để con trong thì cho nên chỉ rahmat đã thông thế bí Allah sau đó để trong thân sửa và Allah subhanahu wa taala Allah prata liyukaffir Allah anhum aswa alladhi amilu ويجزيهم أجرهم بأحسن الذي كانوا يعملون. من إثا ربى الله سبحانه وتعالى تمرق شال نوبة بكم في تنوى أقرأ ربو خاء بانسا هاي نطاب سنا دال بوكي وين أو بسا جين أوي دال بوكي بانسا من إثا نا دا چي چي نا دال نوما ونقار من فت من دار رسول تنلا نا دال إمان چي تا من دار رسول تنلا فت بقاتنو كي الله سبحانه وتعالى nâng ma phục con là phục quạt chỉ một trang là ba phục cam là ba phục quạt tam địa ca tàu quạt là ba phục quạt để tam địa tàu ngựa là o là ba phục quạt để tam địa cái đây cả là pi Allah swt là hai Allah swt tập sau ai phục quạt là o và sai chiến ở vai đã phục quạt sai là không tồn tại Allah ban miệng một câu tha alay sallahu bi kafin abda wa yuqawifunak bil ladina min duni wa may yuqdilillahu fa ma lahu min hat ini tha ta Allah swt menman cina khair sah tiang ruh terung teri Allah menman cina khair sah Muhammad teri hai puke bukai ne al Muhammad dai nyap se jamin karena tu tiap cing Allah swt Allah prata ne ada Allah koi kor huwei tu mina nama ne aja kor bukai bukol no banti ini tha puke pemien cang swt Muhammad pemien cang terba Muhammad so tha ta Allah swt berdoa puke tu tam cet tu yang macam Allah kui cina thai rasa kafi Muhammad. Hai dah ada min iman cuma Allah sallallahu alaihi wasallam kini. Hai puke pemin Muhammad sallallahu alaihi wasallam. Dah perak sense dah puka kerop dah perak tu kui mila kena tu tip. Cuma kalau dah Allah perkat. Jeng jeng cina ada min iman pun perkat cuma Allah sallallahu alaihi wasallam. Lepas jeng cina pun perkat. Kui jeng mengklat dan mana kafi Allah sallallahu alaihi wasallam. Jeng mengklat dan mana kafi Allah subhanahu wa taala. Jeng chưa thực chất giang phân bậc cả lấy khả năng hà đây cũng xì mùi Allah bà mẹ chạy bà thà lấy khả năng ở từ đây thà và sân bà mở lúc tình ọt thà mở lúc tình dân đụng lúc viết là mấy thứ ba bà cô nà mà nè bù cót bà mình sẽ mà được thiếp thứ ba bà cô nà thì lực lên ta ở quay đó là bà ta rối thà bà cô nà thà thì tùn hai bà bù cót đụng lúc viết bà nào phá bà giáo dịch chúi đó bà cô nà mà nè có bù cót bà mình sẽ mà được thiếp chúi đấy lực này tại vậy Allah bán và tra rút miễn ta rước ra từ lai cứ thắt được lâu nay Allah sman đó là cái dơ cái chơi này nó phải là cái của miên cái của riêng nó khác trong đó trên đi hôm nay nó khác cái của miên đã dụ chỉ vượt qua của miên thứ ba có số tha chỉ vượt qua dương thân được lâu nay nữa nè hôm nay Allah sman đó là chứ còn ai của miên còn ai riêng là bây có là có còn ta ai cứu thân nó đau một câu nào mà nè rêu mình đau cứ thật là cầm cái trong bàn ví Allah sơn này và Allah mà trao ai cứu thân đấy cứ miền nào mà nè ai mà có cứu thân được có bàn thì Nabi Ibrahim alayhi salam
นเพดานนักสังคมมากรประมอลออกบักแช่สันโทสันเทยให้เก็บปรองบากรมาเจ้าเลยกระนองเลิศโซไทยมาสันเตียมกอดมีเตียมหนึ่งหน่ออันมีการต่อสโลติเราเอาดาวิสเครดิการเราจีเบรจังช่วยกอดเดเป็นอันมีบราฮิมโซท้าจังช่วยคนไหนที่มาพิอาลาสละก็ท่านก็จังช่วยคนไหนอันมีบราฮิมท้าเป็นสันจังช่วยคนไหนคือกอดอาตตัวยาวติก็ท่านบอกมาพิอาลาสละคือกอดตะตุลจะกอดจีจีกอดประกอบท่าละอาคาพิกอดบ้านสบายเด็กน้องวิ่งตีช่องกลางให้เจ้าสไลน์เนี่ยเป็นเล็กบอกกอดไปเชื่อของเพลิงอัลลอฮ์มันเชื่อในการเพลิงเอาคลายเชื่อตัวเจ้าดาวสวัสดิ์เพียบดาวอิบราฮิมจะเล็กจิกาจะเชื่อปัดประกาศจะยังชนะเรื่องอิมานชั่วอัลลอฮ์สุลาฟารุกนี่เลยยังเตรียมเชื่อปัดประกาศชั่วอัลลอฮ์สุภาณาหัวตาเลยในสมัยกาลมันมีนักดักนอมอิสลามมันเนี่ยก็ชนะดักนอมในมีอำนาจกลางกลางก็วันลงตึกมีนบารอมันเนี่ยก็ช่วยสร้างแน่ดังน้องนุ๊กไอรุ่ยพอดีกรุ๊ดนะให้กลายมาแน่ดังน้องก็สู้ถ้าได้ช่างวันไอ้ยืนรับเราเลยนะบุกก็สินะเรามีอำนาจก็สินะมีตรอกสมาสนับสนุนก็ท้ายก็อัดช่างวันไอ้ไอ้ที่กระนั้นถ้าสนมปอมวยกรมพรามแน่ดังไต้ทักย้อมที่ได้ช่วยสังกรุ๊ดเนี่ยก็ต้องการเลยเป็นองค์แน่ดังน้องมีอารมณ์ถ้าฮัตโดยเฉพาะงี้บุษธาช่างเราหลงวอนเอาไว้ใบชี้มันจะตัวเยอะใครอาจารย์อันนี้ยิ่งพรำเนี่ยเราได้ถ้าก้อนจะได้ช่วยติดเชื่อเพื่อนเขาทางไอ้อาภาเชื่อมสุราได้อันเจริญไหมเชื่อมศีลธรรมนี่อำนาจให้ไปจิตปราบเพียบไปในจิตวิชยมเขาทางมาสัญญิกยมดันทายจิตวิชยมท่านในตรงใดเนี่ยเชื่อมประกอบที่เทวดาจิตวิญญาณประดับเชื่อมดันทายในไอ้จิตมนุษย์ได้เชื่อมได้ตึกเชื่อมเทวดาจิตวิญญาณอัลลอฮฺสุภาณะก็เลยที่จะพิสูจน์ได้ดีไม่ได้แต่ไหมการที่เชื่ออย่างคนประกอบจิตวิญญาณอัลลอฮ์ سبحانه และ تعالى ยึดชนะดำเนินอิมานชั่วอัลลอฮ์ سبحانه จีบว่าเยอะคือท่านในกลางใดอัลลอฮ์ سبحانه และ تعالى มันท่านในกลางใดนานาเมื่อไหร่ทีอัลลอฮ์บอกมีประตูท่าว่าไม่ยาดิลลาห์ฟะมาละฮ์มันมุดิลอะลัยซัลลอฮ์บิอาซีซินดุนติกามนี่ถ้าบุคคลนั้นได้อัลลอฮ์ سبحانه จงอัลบุฮานไปเตรียมดอกนุกมีนานาเมื่อไหร่อาจเคยก่อนเวทีมีฐานะดอัลลอฮ์จ้างไว้ก่อนท่านเลยไปเตรียมนั่นอัลลอฮฺฮิดายะไอ้กอดสมรู้ละกอดไอ้ท่านเลยไปตรมตรีมันท่าไซต้อนมันท่ามนุษย์ที่คือมีละตะเพียบนกแก้วตีกอดไอ้เวงดีอะไรสัลลัลฮฺบิอาซีซึ่งดึงติกอมตาอัลลอฮฺสมุนละมันมันชนะตะเมียนอันเพียบคลางคล้าของกอดชนะตะเมียนสมาตะเพียบของกอดในโครงการปองตีตุกตีรึจิกาเปิดอัลลอฮฺสมุนละชนะตะเมียนสมาตะเพียบคลางคล้าในมีนันนามันเนี่ยอายุชนะตรงบ้านไอ้อัลลอฮฺสมุนละคือชนะดาลมีสมาตะเพียบของกอดในโครงการดาตุกนกกาดาตอนกรรมจิบุญดาลประพฤติตัวอัครให้นสังบาปกรรมซิมซีศ็อลลัลลอฮุอะลานบีนามุฮัมมัดวะอะลาอาลีฮิวะซอฮบีฮิอัจมาอีนซุบฮานะกัลลอฮุวะบิฮัมดิกอัชฮะดุอัลลาอิลาฮะอิลลัลอัสตัฆฟิรุกะวะตูบุอิไลกยิสมะอะนันซัมนุจัมศ็อลาตวัสสลามุอะลัยกุมวะเราะห์มะตุลลอฮิวะบะเราะกาตุฮู